ាសអំពីព្រះមហាថេរគ្រប់ព្រះអង្គនិងញាតិញោមឯកឧត្តមលោកជំទាវសប្បុរសប្រុសស្រីទាំងអស់ដើម្បីបានឱកាសសម្ដែងពធទេសនាជារបៀបសង្ឃេយនីក្រាប3ដូចតទៅនេះនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថរតនតយស្សៈយើងខ្ញុំព្រះអង្គសូមក្រាបនមស្សការចំពោះប្រជុំ3នៃព្រះត្រៃរតន៍ដោយសេចក្តីគោរពជ្រះថ្លាដ៏ខ្ពង់ខ្ពស់ក្រៃលែងនិងសូមអភិវន្ទនកិច្ចដោយសេចក្តីគោរពសក្ការៈនិងកោតក្រែងចំពោះព្រះបរមអត្ថិរបស់សម្តេចព្រះធម្មលិខិតលោះឡាយជាអម្ចាស់ដោយសេចក្តីគោរពជ្រះថ្លានិងសូមឱកាសអំពីព្រះមហាថេរព្រះធេរានុថេរៈគ្រប់ព្រះអង្គនិងញាតិញោមសប្បុរសប្រុសស្រីទាំងឡាយដើម្បីបានឱកាសនឹងសម្ដែងព្រះធម៌វិសេសទេសនាជារបៀបសង្គយនីក្រេ3នៃឱកាសនេះដើម្បីតបនៅព្រះគុណប្រត្រៃបៃដកផងហើយក៏ដើម្បីប្រមូលបុណ្យកុសលទាំងអស់នេះថ្វាយចំពោះបដិសន្ធិវិញ្ញាណរបស់សម្ដេចព្រះធម្មលិខិតលោះឡាយជាអម្ចាស់ផងយោនាថោរិអង្គសម្ដេចព្រះបរមលោកនេតសាស្តាចារ្យព្រះអង្គដ៏ជាទីពងពំនាក់នៃទេវតាមនុស្សសត្វផងទាំងឡាយឯណាករោនតោកាលព្រះអង្គសន្សំបន្ទុំព្រះបារមីអតិតុក្ករានិព្រះអង្គទ្រង់ធ្វើនៅអំពើទាំងឡាយនោះកម្រក្រក្រៃពេកគឺថានឹងរកបកលឯណានិមួយត្រាប់ធ្វើតាមពំបានឡើយកតោទ្រង់ដល់ហើយកហេតទាំងនៅសេចក្តីទុកព្រួយនឿយលំបាកក្នុងកាយពលកាលឡាំងអស់កាលអបមៃយ៉ាងនឹងរាប់ក៏ពំបាននឹងប្រមាណក៏ពំត្រូវឡើយកັບបកោដេហិសូមបីដោយនៅច្រើនក្រៃលែងកោតកັບទាំងឡាយលោកហេតាយៈដើម្បីនឹងធ្វើឲ្យជាប្រយោជន៍ដល់សត្វលោកនមោរិកិរិយានមស្ការមេនៃខ្ញុំព្រះអង្គអត្ថោជោមានតាសៈលោកនេតាសៈដល់អង្គសម្ដេចព្រះបរមត្រៃលោកនេតសាស្តាចារ្យព្រះអង្គដ៏ជាទីពឹងពំនាក់ស្នីសัตว์មនុស្សផងទាំងឡាយមហាការុណកាយៈដ៏មានបរិជ្ជហរតីនោះត្រជាសពសោអសោករណាដល់ទេវតានិងមនុស្សសត្វផងទាំងពួងជីវលោកកោរីឯលោកផងដ៏ប្រកបទៅដោយជីវិតកច្ចតិត
តែងអន្តលទៅពុវៈពុវៈកាន់ភពតូចភពធំអសម្ពុធាងហេតុមិនបានត្រាស់ដឹងយ៉ាងធម្មវរង្គនៅប្រនុព្វលោកតរៈធោដល់ប្រសើរឯណាពុទ្ធសេវិតាំងដែលព្រះសម្មាសម្ពុទ្ធដ៏ជាមកុដនៃត្រៃភពទាំង៣ជាអម្ចាស់ព្រះអង្គតែងនឹងស្ដែងគប់នមោរីកិរិយានមស្សកាមេនៃខ្ញុំព្រះអង្គអត្ថោចោមានតាសៈធម្មវរស័កដល់បនុព្វលោកតរៈធោដល់ប្រសើរនោះអវិជ្ជាតកលេសជាឡង្វត្ថាំងសេណោជាប្រទោមានកិរិយាកំចាត់បងនោះបណ្ដាញកលេសនិងអវិជ្ជាដងងឹតសូនសងជាដើមនោះឯញងយងសង្ឃោរីព្រះអរិយសង្ឃឯណានិមួយយុត្តតោដល់ប្រកបហើយគនេហេដោយនៅគុណផងទាំងឡាយទាំងពួងសីលសមាធិបញ្ញាវិមុតតញ្ញាណពពុតិហិមានសិលសមាធិបញ្ញាផងមានបច្ចវេកណញ្ញានផងខេតាំងជាស្រែបុណ្យប្រសើរជានាណង នៃអស់ជនទាំងឡាយទាំងពួងហង្សរីខ្ញុំព្រះករុណានមាមិកសោមអោនលំទោមក្តាមថ្វាយបង្គំប្រណម្យនមស្ការតាំងអរិយសង្ឃំនៅជំនុំអរិយសង្ឃអង្គរហន្តាខេណាស្រពផងនោះហង្សរីខ្ញុំនមស្សមាណោកាលនមស្សការគោរពរតនត្តយ៉ាងនៅប្រជុំ៣នៃប្រត្រៃរន្ធអិច្ចេវមច្ចន្តនមស្សណៃយ៉ាងកកួងនិងនមស្សការដោយពិតអិច្ចេវមោយថារតនត្តយេណៈដោយនៅប្រជុំ៣នៃប្រត្រៃរន្ធអលន្តាំងបានហើយយ៉ាងបញ្ញាបិសន្តាំងនៅកងកាកុសលផលបុណ្យឯណាភិបលាំងដតធំឆ្ងាយទូលាយទលំហតន្តរាយយោមានប្រកដីកំចាត់បងនោះសក្តីអន្តរាយទាំងឡាយអនុភិអវេនៈដោយកំឡាំងអនុភិតាសៈបញ្ញាបិសន្តាសៈនៃកងកាកុសលផលបុណ្យនោះហោនតោជោមានដល់យើងខ្ញុំព្រះអង្គទាំងឡាយក្នុងគ្រាឥឡូវនេះឯញោហោសាទុសប្បរោះប្រុសស្រីទាំងឡាយហើយក្នុងគ្រាឥឡូវនេះទូលប្រពងគំខ្ញុំបកូនអាត្មាភាពនឹងនាំសេចក្តីនិទានក្នុងបរិណិព្វានសូត្រដោយប្រកាសផ្សេងផ្សេងបរិណិព្វានកាលតោអច្ឆរយានិបាតរេសង្ឃក្នុងកាលដែលព្រះបរមសាស្តាចរិយាវងទ្រង់រំលត់ខណ្ឌយាងចូលកាន់ព្រះបរមនិព្វាននោះឯងមានកើតនៅកលាមហាប្រតិពីកកក្រកញាប់ញ័រតាំងពីមនុស្សរហូតសួរទេវលោកសកទេវរាជស្ដេចនៃទេវតាកកាននេតោណោទានធូបញីផ្កាដើម្បីបូជាព្រះបរមសពសម្ដេចព្រះលោកនេត្រៃសាស្តាចរិយាវងនៃយើងសូមបីតែកាមន្តាបោះក៏ធ្លាក់ជ្រុះពីឋានសួរទេវលោកមកត្រង់កន្លែងនគរកុសនារាដែលព្រះអង្គទ្រង់រំលត់ខណ្ឌចូលកាន់ព្រះនិព្វានមលរាជានោពួកស្ដេចមលរាជនិងអគ្គមហេសីបុត្រាបុត្រីប្រជានុរាស្ត្រនិមន្តសពមុខមន្ត្រី
កកើតនៅវិយោលើកដៃដាក់លើត្បូងគក់ត្រូងទួញយំដំអរាហៀបនិងដាច់ជីវជនគ្រប់ប្រអងគ្រប់គ្នាវិណោតេតវាលោកធ្វើនៅសេចក្តីវិយោគសោកសៅបានស្រាក់ស្រានក្នុងសន្តានចិត្តគ្រប់ប្រអងគ្រប់គ្នាហើយមលរាជានៅអោឡោកេតវាពេលនោះឯងស្ដាច់មលរាជនោះក៏ពេចពលរមិលមើលថាអោនៅក្នុងនគរកុសិនារានេះតើមានអ្នកណាជាអ្នកធំជាងពួកស្ដាច់មលរាជឲ្យរកអាចារ្យឯណាឲ្យជាអ្នកចេះដឹងឲ្យជាធំជាងអាចារ្យតូនព្រាមនោះគ្មានឡើយក៏ជំនុំអស់ប្រជានរាក្នុងនគរកុសិនារាលោកអាចារ្យឈ្មោះតូនព្រាមនោះឲ្យជាធំដឹកនាំថ្វាយប្រភ្លើងព្រះបរមសពសម្ដេចព្រះសម្មាសម្ពុទ្ធបរមសាស្តានៃយើងគ្រានោះឯងញងបបិទ្ធសពបរោះប្រុសស្រីទាំងឡាយប្រករណាម្ចាស់គ្រប់ប្រអងហើយអាចារ្យតូនព្រាមនោះក៏រៀបចំគ្រឿងលក្តាប្រសាទថ្វាយចំពោះព្រះបរមសពរបស់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់ហើយដឹកនាំស្ដេចមលរាជនិងក្សត្រាក្សត្រីបុត្រីនិមន្តស្ដប់មុខមន្ត្រីប្រជារាស្ត្រក្នុងនគរសិនារាដង្ហែព្រះបរមសពរបស់ព្រះសម្មាសម្ពុទ្ធបានបីជុំនគរកុសិនារាហើយក៏នាំយកទៅកាន់ទិសខាងកើតហើយយកទៅតម្កល់នៅលើមកុដពន្ធនៈចេតិយហើយក៏យកសម្បត្តិកោសៃយពស500ត្បូងជលក់នឹងគ្រឿងក្រអូយកទៅរំពាន់ពាត់អំពីខាងក្រៅព្រះបរមមឈូសមាសនៃព្រះបរមសពហើយធ្វើពិធីថ្វាយប្រភ្លើងព្រះបរមសពតាមក្បួនហោរាសាស្ត្រនាកាលគ្រានោះឯងញងព្រះករុណាម្ចាស់គ្រប់ប្រអង្គសប្បុរសប្រុសស្រីទាំងឡាយតតិកាលេក្នុងកាលនោះឯងព្រះអគិងក៏នឹងមិនអាចឆាបឆេះព្រះបរមសពនោះបានឡើយអស់ស្ដេចមលរាជនិងអាចារ្យតូនព្រាមក៏គិតពិផលឆ្ងល់ក្នុងចិត្តថាអោនៅតើមានហេតុភេទអ្វីទៅនោះបានជាព្រះបរមសពមិនអាចឆេះយ៉ាងដូច្នេះផន្តេបបិទ្ធប្រមហាថែប្រសង់គ្រប់ប្រអង្គហើយសូមព្រះអង្គពិចារណាពេចពិលរមិលមើលតាមមកពីហេតុអ្វីទៅនោះពេលនោះឯងអនុរុទ្ធទេរោតាំងសតវាកាលណាបបានស្ដាប់ពាក្យស្ដាច់មលរាជនិងអាចារ្យតូនព្រាមទូលប្រាប់ដូច្នោះហើយវិចារេតវាក៏បានពិចារណាឃើញថាអោព្រះមហាកាសំសិលជាសោះចម្បងរបស់ព្រះសម្មាសម្ពុទ្ធមិនទាន់មកដល់នៅឡើយព្រះអង្គនៅឯបាវានគរឯណោះទេនខោបណសមយេអាយស្មាមហាកាសបោបាវានៈគង្គឧបនិស្ស័យបពិតសប្បុរសប្រុសស្រីទាំងឡាយហើយនឹងអស់ស្ដេចមលរាជព្រមទាំងអាចារ្យតូនព្រាមសូមយើងទាំងអស់គ្នាបងអង្គចាំសិនបាតោវៈលោះព្រឹកព្រៀងស្វាងប្រសូរិយាកាលណាទៅព្រះមហាកាសសពនិងសិស្សរបស់លោកទាំង5
រួយអង្គនឹងស្រោតដំណើរមកកាន់នគរកុសិនារានេះអស់សប្បុរសប្រុសស្រីទាំងឡាយហើយក្នុងកាលនោះឯងមហាមេឃនោះពិតជាមានកម្ដៅខ្លាំងដូចជារងើកភ្លើងមិនអាចនឹងធ្វើដំណើរតាមដងមេឃាដោយព្រះបាទទាទទេបានឡើយព្រះមហាកាសស្បនឹងពួកភិក្ខុសង្ឃទាំង500ព្រះអង្គបានធ្វើបតកិច្ចរួចស្រេចកាលឯណាហើយក៏បានធ្វើដំណើរឆ្ពោះត្រង់មកកាន់នគរកុសិនារាប៉ុន្តែដោយមហាមេឃមានកម្ដៅថ្ងៃខ្លាំងពេកមិនអាចធ្វើដំណើរបានក៏ចូលទៅជ្រោះក្រោមម្លប់រុក្ខាមួយដើមតាស្មង្សមយេអាអញ្ញតរោអាជីវៈកោក្នុងកាលនោះឯងមានអាជីវៈម្នាក់ដែលមានឈ្មោះមិនប្រកាន់បានយកផ្កាមន្ទាបោះចងនឹងចុងឈើច្រត់ធ្វើជាឆាត់ហើយដើរសំដៅទៅកាន់រុក្ខាដែលព្រះមហាកាសស្បនឹងពួកភិក្ខុសង្ឃគ្រប់ព្រះអង្គកំពុងទៅគង់សម្រាកកាយក្រោមម្លប់ឈើដតិឈឹងតិឆៃនោះព្រះមហាកាសស្បជាអម្ចាស់បានក៏លេចឃើញហើយក៏គណឹកគិតដល់អង្គសម្ដេចព្រះបរមសាស្តាចរិយាវង្សថាអោនៅបពិតព្រះអង្គហើយព្រះអង្គតើព្រះអង្គបរិនិព្វានហើយទេដឹងក៏បានសួរទៅអាជីវៈម្នាក់ដែលមានឈ្មោះមិនប្រកាសនោះលោកក៏បានទូលចំពោះព្រះមហាទេវវិញថាបពិតព្រះមហាកាសសពដ៏ចម្រើនណាស់អ្នកមិនដឹងទេឬមិនលើទេរីព្រះសមណៈគោដំបរមគ្រូរបស់លោកទ្រង់យាងចូលកាន់ព្រះនិព្វានអស់ប៉ុន្មានថ្ងៃទៅហើយព្រះមហាកាសស្បដែលព្រះអង្គបានសម្រេចនៅអរហន្តាខៃណាស្របហើយនោះក៏កំណត់នៅសតិបញ្ញាស្មារតីក្នុងអនិច្ចំទុក្ខំនិងអនត្តាអត់មានចិត្តកម្រើកញាប់ញ័រក្នុងសន្តានកាយពលឡើយពួកភិក្ខុសង្ឃគ្រប់ព្រះអង្គទាំង500អង្គក្រន់តែបានឮតំណឹងថាព្រះបរមសម្មាសម្ពុទ្ធបរមគ្រូនៃយើងចុំខំរួមមីក្រូមកញាតញោមអខំអាឡូដែលអត់មកអាឡូអាឡូហាដាច់អស់អូអត់មកអូដាច់ភ្លើងអូមិនមកពីមីក្រូទេមកដាច់ភ្លើងទេញោមអាត្មាបាត់ភ្នែកតែបើកភ្នែកបាត់ធัวមិនទាន់បានសួរពីអង្គនេះផងដាច់ភ្លើងបាត់តាមពិតមិនដាច់ទេមកវារបូតអញ្ចឹងស្ដាប់បន្តទៅទៀតណាញោមណាអឺនិទានមិញហ្នឹងទៅទៀនដំណើរកាលព្រះអង្គប្រិនិព្វានណាហើយគេធ្វើពិធីបូជាញោមសូមអនុមោទនាបពិតប្រកករណាម្ចាស់គ្រប់ព្រះអង្គសប្បុរសប្រុសស្រីទាំងឡាយហើយក្នុងកាលនោះឯងព្រះមហាកាសសពតិក៏បានកំណត់ក្នុងអនិច្ចំទុក្ខំនិងអនត្តាតម្កល់ចិត្តជាស្ងប់ឥតកម្រើកញាប់ញ័រឡើយ
ប៉ុន្តែពួកភិក្ខុសង្ឃទាំងឡាយជាសិស្សគុណជាបរិស័ទដែលនៅជាបឋមជននោះក៏មានសេចក្តីអឡោះអាល័យកើតនៅសង្វេយសោកស្ដាយចំពោះព្រះបរមសម្មាសម្ពុទ្ធគ្រប់គ្រប់ព្រះអង្គថាអោព្រះអង្គហើយព្រះអង្គអត់ពីពេលនេះទៅហើយខ្ញុំព្រះអង្គនឹងក្លាយជាមនុស្សកំព្រាឥតមានទីពឹងពំនាក់អាស្រ័យអត់បានកល់បំរើចំពោះព្រះភ័ក្រព្រះអង្គទៀតឡើយហើយនឹងខានស្ដាប់ព្រះធម៌វិសេសទេសនាដែលធ្លាក់ចេញអំពីពុទ្ធអោប្រោះប្រទានផ្ដាល់របស់ព្រះសម្មាសម្ពុទ្ធទៀតហើយក្នុងកាលនោះឯងតតាកាលេសផតតោវមហលបពបជីតោមានភិក្ខុចាស់មួយព្រះអង្គដែលបួសចាស់ហើយក្នុងព្រះសាសនាក៏បានបន្លឺតបចំពោះភិក្ខុគ្រប់ព្រះអង្គនោះថាអវុសោលោកអ្នកទាំងឡាយហើយអ្នកទាំងឡាយកុំកើតចំបែងសោកស្ដាយចំពោះព្រះសមណគោដំធ្វើអីចាំពីពេលនេះតទៅយើងទាំងអស់គ្នាសប្បាយចិត្តគ្រប់គ្នាព្រោះយើងទាំងអស់គ្នាចាប់ពីពេលនេះតទៅនឹងលែងខុសនឹងក្រិតវិន័យកាលព្រះអង្គទ្រង់គង់ធរមាននៅយើងត្រូវលុតលុតក្រាបក្រាបអោនលំទោនបន្តិចខុសនេះបន្តិចខុសនឹងធរនេះវិន័យនោះត្រៃសិក្ខាមិនដែលគប់ចិត្តនឹងព្រះអង្គឡើយចាប់ពីព្រះអង្គបរិនិព្វានទៅហើយយើងទាំងអស់គ្នាចង់ធ្វើអ្វីក៏បានដែរអ្នកសមណៈចាស់មួយអង្គហ្នឹងប្រាប់ភិក្ខុក្មេងៗអញ្ចឹងញោមណាហ្នឹងអញ្ចឹងបញ្ញាកោសលយំចម្រើនហ្នឹងចាប់ពីថ្ងៃហ្នឹងទៅសុបាយហើយអត់ពីសម្ដេចនោះហ្នឹងឯងព្រោះចុងកាលនោះវាខុសនេះខុសនោះញោមណាឥឡូវចាប់ពីថ្ងៃហ្នឹងជីកសេះលេងដៃឯងហ្នឹងឯងព្រោះពេលនោះឯងព្រះមហាកាសសពនោះក៏បន្លឺថាអោព្រះអង្គហើយព្រះអង្គព្រះអង្គជាព្រះបរមគ្រូសពបញ្ញូពុតព្រះអង្គទ្រង់លំនត់ខន្ធទកាន់ព្រះនិព្វានមិនទាន់បានប្រមាណថ្ងៃខែផងក៏មានពាក្យចម្រងចម្រាស់កើតឡើងក្នុងប្រសាសនារបស់ព្រះអង្គហើយក៏បំភ្លេចទុកមួយគ្រាសិននំភិក្ខុជាបរិវារជាបរិស័ទទាំងអស់នោះឈ្មោះស្រោតរូតដំណើរទៅកាន់នគរកុសិនារាលុះទៅដល់ហើយបតៈខេណង្កត្វាក៏នាំគ្នាធ្វើពិធីបតៈសិនព្រះបរមសម្ពដែលតម្កល់ត្រង់លើមកុដពន្ធនៈចេតីនានគរកុសិនារានោះ3ជុំហើយក៏បានឱនលំទោនដោយសិរិសាក្រាបសំពះយកប្រកែកនឹងដាក់ដល់ព្រះមឈូសមាសឱនអ្នកមិត្តវាខ្សិននោះក៏ឱនប្រសិរិសានឹងក្រាបសំពះយកប្រកែកនឹងតលនឹងមឈូសមាសធ្វើបាទាក្នុងកាលនោះឯងព្រះបាទទាំងគូរបស់ព្រះសម្មាសម្ពុទ្ធនឹងក៏លៀនចេញមកខាងក្រៅមជ្ឈុះមាសសប្បុរសប្រុសស្រីទាំងឡាយព្រះមហាកាសសពនោះក៏នឹកសនោះថាអោព្រះសមណគោដំបរមគ្រូព្រះអង្គធ្លាប់មានប្រតិសន្តោសប្រុសដល់ខ្ញុំព្រះអង្គនឹងឲ្យប្រើត្រៃជីវរនឹងបហៈបហែលនឹងព្រះអង្គឲ្យព្រះអង្គទ្រង់សរសើរទូលបង្គំ
ខ្ញុំប្រអងថាជាអេតតកៈខាងបាំងសកលណាទៅដងបាំងសកលព្រមទាំងស្ដេចមលរាជនិងអាចារ្យតូនព្រាមរាជអគ្គមហេសីបុត្រាបុត្រីនិមឺនស្តប់មុខមន្ត្រីបជានិរិះក្នុងនគរកុសិនារាសរសើរចំពោះព្រះមហាកាសស្បថាអោប្រតិរិយដ៏មានបុណ្យមានបារមីព្រះអង្គធ្លាប់នៅមានការសន្តោសប្រោសប្រណីតាំងពីព្រះសមណគោតមបរមគ្រូគង់បច្ចុប្បន្នធរមាននៅឡើយរហូតដល់ព្រះអង្គបរិណិព្វានទៅហើយក៏ព្រះអង្គទ្រង់មានបតីសន្តោសហើយសរសើរថាជាបកលប្រកបដោយអបច្ចតាគុណនិងសន្តតតាគុណគ្រប់ពេលវេលាក្រោយពីព្រះមហាកាសស្បធ្វើសេចក្តីគោរពដាក់ប្រកេសាតលនិងប្របាទទាំងគូពេលនោះឯងធ្វើបាទាប្របាទរបស់ព្រះអង្គទាំងគូនោះក៏លុបចូលទៅក្នុងមឈូសមាសវិញបាត់ទៅឥតមានឃើញស្លាកស្នាមសូមបីប៉ុនជំរាកសក់ក៏ទេដែរហោសាទវោហើយសាធុសពបរោះប្រុសស្រីទាំងឡាយអាចារ្យតូននព្រាមនិងពួកភិក្ខុសង្ឃទាំង700000អង្គដែលមានស្ដេចមលរាជនោះជាធំនៅក្នុងនគរកុសិនារាក៏ប្រារព្ធពិធីថ្វាយប្រភ្លើងចំពោះព្រះបរមសពនាកាលគ្រានោះឯងងពេលនោះឯងបន្ទាប់ពីថ្វាយព្រះភ្លើងហើយក៏អាចារ្យតូនព្រាមនោះបានចែកព្រះបរមធាតុទៅដល់នគរទាំង8ចប់សពគ្រប់អស់ទៅពេលវេលានោះកន្លងទៅបានប្រមាណជា3ខែបន្ទាប់ពីព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងទ្រង់បរិនិព្វានទៅព្រះមហាកាសស្បជាបតិរៈច្បងនោះក៏រំលឹកនឹកដល់ពាក្យជំរងចម្រាស់របស់សផតភិក្ខុដែលលើកឡើងនៅនីបាវានគរឯណោះហើយក៏បានជំនុំភិក្ខុសង្ឃរហន្តាទាំង700000អង្គថានឹងធ្វើបឋមសង្គាយនីផ្ទៀងផ្ទាត់ពធវិន័យគឺបត្រៃបៃដកទាំង3គឺបតោដែលទលាក់ចែងអំពីពុទ្ធអោប្រោសប្រទៀនផ្ដាល់របស់ព្រះសម្មាសម្ពុទ្ធទាំង84000បឋមក្ខន្ធហើយក៏បានថ្វាយតំណែងនោះទៅដល់ព្រះរាជាប្របាទអាជាសតុរាជនាននគររាជាគ្រឹះព្រះរាជានោះក៏មានព្រះរាជហឫទ័យត្រេកអរសាទរហើយក៏បានចាត់ឲ្យរាជបរិពានឹងសាងមណ្ឌបនៅនីភ្នំវេបលៈនានគររាជជ្រឹះឲ្យព្រះអង្គជាព្រះរាជជូបឋមផ្ទាល់ទំនុកបំរុងក្នុងការធ្វើបឋមសង្គាយនីនោះកិត្តោធ្វើសង្គាយនីនោះគឺ7ខែទៅចប់សប្បុរសប្រុសស្រីទាំងឡាយណានឹងដើម្បីផ្ទៀងផ្ទាត់ហោវិន័យជំនុំសង្ឃគ្រប់ព្រះអង្គនឹងក៏បានលើកឡើងថាវិនិយោនាមៈតੰធរង្កតានិតើធរៈនឹងឲ្យអ្នកណាទៅជាអ្នកឆ្លើយនៅគម្ពីព្រះវិន័យអយស្មន្តੰឧបលឹងផន្តេកស្សបៈជំនុំសង្ឃបានឆ្លើយទូលចំពោះព្រះមហាកាសស្បថាសូមឲ្យព្រះឧបលីដ៏មានអាយុឆ្លើយនៅព្រះវិន័យបៃតកជំនុំសង្ឃខ្លះក៏លើកឡើងថាអនន្តោណបហោតិ
តើព្រះអនុនមិនអាចឆ្លើយនៅព្រះវិន័យឬយ៉ាងម៉េចនៅបហោតិជំនុំសង្ឃនឹងឆ្លើយបដិសេធថាមិនអញ្ចឹងទេក៏ប៉ុន្តែកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គគង់ធរមាននៅឡើយតាំងព្រះឧបវ័យនេះជាអេតតកៈខាងព្រះវិន័យអ្នកញាតិញោមសប្បុរសប្រុសស្រីទាំងឡាយពេលនេះអញក៏ព្រះមហាកស្សបទាំងដឹងសួរព្រះវិន័យនិងព្រះឧបវ័យតតោតហេរោវិនិយង្គបច្ចហត្ថាព្រះមហាកស្សបក៏ចាប់ផ្ដើមទាំងដឹងសួរនៅព្រះវិន័យបៃដកនិងព្រះឧបវ័យហើយនឹងគិតថាឲ្យព្រះមហាអនន្តជាអ្នកឆ្លើយនៅប្រសូតនឹងព្រះអភិធម្មត្បិតព្រះអនន្តជាព្រះអនុជប្រជិនស្រីដែលជាឧបដ្ឋផ្ទាល់របស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងហើយលោកជាអ្នកចេះចាំបត្រៃបៃដកនឹងឲ្យឈ្មោះថាជាឃ្លាំងធัวជាបត្រៃបៃដកគឺព្រះអនន្តប៉ុន្តែព្រះអនន្តត្បិតតែចាំបត្រៃបៃដកប៉ុន្តែមិនទាន់បានសម្រេចនៅបដិសម្ពទាញាននៅឡើយព្រោះជ្រើសរើសទៅអ្នកដែលចាក់ធ្លុះនៅក្នុងបត្រៃបៃដកនិងបដិសម្ពទាញានក្នុងចំណោមព្រះសង្ឃទាំង700,000អង្គនោះបានចំនួន599អង្គបន្ទាប់មុនធ្វើបឋមសង្គាយនីប្រមាណម៉ោងប៉ុណ្ណោះព្រះអនន្តក៏បានសម្រេចមគ្គផលចាក់ធ្លុះបដិសម្ពទាញានហើយក៏ជ្រើសអនន្តឲ្យឆ្លើយនៅប្រសូតនិងព្រះអភិធម្មញាតិញោមពុទ្ធបរិស័ទសប្បុរសប្រុសស្រីទាំងឡាយឥឡូវនេះយើងធ្វើសង្គាយនីនេបុណ្យប្រសពសម្ដេចប្រធមលិខិតជាអម្ចាស់នេឱកាសនេះយើងនឹករលឹកឃើញដល់បត្រៃបៃដកនិងព្រះរហន្តដែលប្រជុំគ្នាតំបងដើម្បីផ្ទៀងផ្ទាត់ធម៌វិន័យរបស់ព្រះអង្គឲ្យគង់នៅរហូតមកដល់សព្វថ្ងៃឥឡូវនេះជាអ្នកទេសនាដែលសន្មតណាខ្ញុំកណាតស្មាភិបសុំខមាទោសហើយសន្មតថាជាព្រះមហាកស្សបព្រះពុទ្ធវង្សហូជីវនាតខាងស្ដាំនេះញោមជាព្រះបលាត់កុនរាជធានីភ្នំពេញសន្មតថាជាព្រះឧបល័យឆ្លើយនៅព្រះវិន័យបៃដកព្រះបវរសត្ថាហួសរិទ្ធនេះខាងឆ្វេងញោមព្រះវិន័យធរកុននឹងជាព្រះឧទ្ទេសាចារ្យនៃពុទ្ធិកសកលវិទ្យាល័យព្រះសីអនុរាជឲ្យជាព្រះមហាអនន្តជាឃ្លាំងធัวសំគួរក្នុងឱកាសវេលានេះនឹកឃើញដល់តំណាល់ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបរិនិព្វានទៅព្រះមហាកស្សបទ្រង់បានប្រកាសអស់ជំនុំសង្ឃថាអថខោអាយស្មាមហាកស្សបោសង្ឃញាបិសិទ្ធលំដាប់នោះឯងព្រះមហាកស្សបដ៏ជាចម្បងក៏បានប្រកាសប្រាប់ដល់សង្ឃឲ្យដឹងថាសុណាតមេអវុសោសង្ឃោយតិសង្ឃសបត្តកលង្គអហង្គឧបាលឹងវិនិយបិដកង្គបច្ឆាយំអវុសោហើយលោកទាំងឡាយហើយសុណាតោសង្ឃោរីជំនុំសង្ឃសុណាតោចូលស្ដាប់វចនំនោពាកមេនៃខ្ញុំព្រះមហាកស្សប
យតិថាបាលអយ៉ាងកាលោរិកាលនេះបន្តកាលังជាកាលដ៏សំគួរសង្ឃះស័កដល់អស់ជំនុំសង្ឃអហង្ការីខ្ញុំប្រមហាកាសសំវិនិយៈបេដកੰបុច្ឆាយੰនិងតណ្ដឹងសួរនៅព្រះវិន័យបៃតកឧបាលឹងនិងប្រឧបល័យអាយស្មាដ៏មានអាយុអាយតੰតទៅនេះវិនិយៈបេដកੰកតិកប្បមាណੰអវសោឧបលិមនាលឧបល័យដ៏ចម្រើនតើព្រះចោមភពមលុបលោកព្រះអង្គទ្រង់ត្រាស់សម្ដែងបញ្ញត្តិនៅព្រះវិន័យនេះថាមានប៉ុន្មានកម្ពីដែរហៈអ្នកឧបល័យសំវិសច្ចនីនមោតស្សគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សគវតោអរហតោសម្មាសម្ពុទ្ធស្សសុណាតុមេផន្តេសង្ឃោយតិសង្ឃសបត្តកាលัง អហំ អាយស្សមា មហាកស្សបេន វិនយោ បុច្ឆា វិសច្ចិយំ ផន្តេ បពុតប្រគំ មដែង សង្ឃ ដ៏ ចម្រើន ហើយសង្ឃោរិអស់ជំនុំសង្ឃសុណាតុចូស្តាប់វចនំនៅពាក្យមេនៃខ្ញុំឧបលិវិនយបេដកੰងវិសច្ចយាងគប់បីនឹងដោះស្រាយនៅបញ្ហាព្រះវិន័យយតិតហាបាអចੰកាលោរីកាលនេះបត្តកាលังជាកាលដ៏សំគួរសង្ឃសៈដល់អស់ជំនុំសង្ឃអហង្ការីខ្ញុំឧបលិមហាកស្សបេនត្បិតព្រះមហារយកស្សបជាអង្គដ៏មានអាយុពុទ្ធហោព្រះអង្គទ្រង់ត្រាស់ដឹងសួរហើយវិសច្ចយាងគប់បីនឹងដោះស្រាយអាយតੰដូចតទៅនេះបញ្ចវិធាងវិនិយបេដកੰងផន្តេកស្សបបពុតព្រះមហារយកស្សបជាអម្ចាស់ដ៏ចម្រើនហើយព្រះវិន័យបៃតកដែលព្រះបរមសាសនាចរិយាវង្សទ្រង់ត្រាស់សម្ដែងទុកមកមាន5គម្ពីរណអម្ចាស់សូមនិមន្តជ្រាបជ្រាបសាធុកតមੰងបករណੰអវសោឧបលិមនាលឧបល័យដែលចម្រើនតើក្នុងគម្ពីរព្រះវិន័យទាំង5នោះព្រះសាសនាចរិយាវង្សទ្រង់ត្រាស់សម្ដែងមកនោះតើមានឈ្មោះអ្វីខ្លះហៈអ្នកឧបល័យអតិកម្មង បច្ចតយង មហាវកង ចលវកង បរិវារង ផន្តេ កស្សបៈ បពុតព្រះមហារយកស្សបជាអម្ចាស់ដ៏ចម្រើនហើយគម្ពីរទាំង5នោះមានឈ្មោះថាអតិកម្ម1 បច្ចចតិយៈ1មហាវៈ1ចលវៈ1និងបរិវាររ1ណអម្ចាស់សូមនិមន្តជ្រាបជ្រាបសាធុចតុបករណੰថពេទ្វាអវសោឧបលិ
មនាលឧបលីដែលចម្រើនក្នុងកម្ពីទាំង5នោះខ្ញុំកូណាជាព្រះមហាកស្បនឹងលើកទុកកម្ពី4ខាងចុងដែលមានឈ្មោះថាបាចតយៈមហាវៈចលវៈនិងបរវារៈទាំង4នេះទុកមួយលើសិននិនតដឹងសួរអ្នកតែក្នុងកម្ពីបត់ដើមឈ្មោះអតិកម្មនោះតើព្រះមានប្រភិយត្រង់ត្រាស់សំដែងថាមានសខាបត់ប៉ុន្មានទៅហនឧបលីឯកោណវិសតេសខាបទាននិផន្តេកស្សបៈបពុតព្រះមហារយកសពជាអម្ចាស់នៅក្នុងកម្ពីអតិកម្មព្រះបសមាសម្ពុទ្ធជាម្ចាស់ទ្រង់ត្រាស់សម្ដែងទុកមកមាន19សខាបទនៅអម្ចាស់សូមនិមន្តជ្រាបជ្រាបសាធុក្នុង19សខាបត់នៃគម្ពីអតិកម្មនោះបើសណ្ឋាជាកំណត់ដោយឧទេសមានប៉ុណ្ណានឧទេសដែរហនឧបលីតេនេឧទេសានិខន្តេកស្សបៈបពុតព្រះមហាអរិយកស្សបដត្រត្រង់នៅអបិជ្ជតគុណើយក្នុងគម្ពីអតិកម្មដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់ត្រាស់កំណត់មកនោះមានចំនួន19សខាបទបើកំណត់ជាឧទេសមាន3ណអម្ចាស់សូមនិមន្តជ្រាបវាប្រវត្តិហុចមីក្រូនឹងគ្នាមកតិចមីក្រូកម្មជាទៅក្រុមផងអពលហុចចុះហុចដល់ភ្លេចទូអត់ខ្ញុំជារៀបកតមាននេះឧទេសានេះអវសោឧបលីក្នុងឧទេសទាំង3នោះមានឈ្មោះអ្វីខ្លះអនឧបលីសំសាជនីបរាជិកតេសោសង្ឃាតិសេសតេសោអនីយតតេសោផន្តេកស្សបៈបពុតព្រះមហារយកសពជាអម្ចាស់ដ៏ចម្រើននៅក្នុងអុតេសទាំង3នោះមានឈ្មោះថាបរាជិកតេស1សង្ឃាតិសតទេស1និងអនិយតតេស1ណអម្ចាស់សូមនិមន្តជ្រាបជ្រាបឆេកោកឡោសេអនុទេរៈមនាលឧបលីដ៏ចម្រើនខ្ញុំកណាកាត់ស្តប់ស្ដាប់បានយល់ជុលចិត្តហើយនឹងសប្បុរសប្រុសស្រីទាំងឡាយប៉ុន្តែចង់តតាំងសួរឧបលីប្អូនដែលមានអាយុថាតើក្នុងអំឡុងពេលដែលព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងហើយតបតីសំដែងក្នុងពធវិន័យប្រកបសពសត្វនិកលទាំងអស់ក្នុងរវាង45ព្រះសានោះតើព្រះអង្គទ្រង់ត្រាស់បញ្ញត្តិនៅព្រះវិន័យនេះដល់បុគ្គលប្រមាណពួកដែរហនឧបលីចំពោះបុគ្គល2ពួកនៅអម្ចាស់សូមនិមន្តជ្រាបបុគ្គល2ពួកនោះតើពួកណាខ្លះទៅហនឧបលីផន្តេកស្សបៈគឺបព្វជិត1ពួកនិងក្រហម1ពួកនៅអម្ចាស់សូមនិមន្តជ្រាបជ្រាបហយាវុទ្ធវៈចនាំងអវសោឧបលិមនាលឧបលិដែលចម្រើនតើព្រះបរមសាស្តាចរិយាវងទ្រង់បញ្ញត្តិសមញ្ញាពិធានមានកំណត់បတ်ព្រះវិន័យសម្រាប់បព្វជិតនោះយ៉ាងម៉េចដែរនិងសម្រាប់ក្រហមនោះយ៉ាងម៉េចដែរអនឧបលីបព្វជិតោនាមៈអនាគារិយវិនយោកហតិកោនាមៈ
អាគិរិយៈវិនយោផន្តេកស្សបៈបពុតសម្ដេចព្រះមហាអរិយកស្សបជាអម្ចាស់ដ៏ចម្រើនហើយសម្ដេចព្រះបរមសាស្តាចរិយាវង្សទ្រង់ត្រាស់បញ្ញត្តិសមាភិធានមានឈ្មោះប្រកាសកំណត់នៅក្នុងព្រះវិន័យចំពោះបព្វជិតហៅថាអនាគិរិយៈវិន័យរីឯចំណែកវិន័យសម្រាប់គ្រហស្ថហៅថាអាគិរិយៈវិន័យនៅអម្ចាស់សូមនិមន្តជ្រាបជារៀបអនាគិរិយៈវិនយោតហពេទ្វាអវសោឧបលិកមនីឧបលិកតមានយុកាត់សពបងនឹងសូមលើកនៅអនាគិរិយៈវិន័យណានេះទុកមួយលើសិននឹងកណ្ដឹងសួរប្រឧបលិកប្អូនដែលនៅក្នុងអាគិរិយៈវិន័យវិន័យសម្រាប់ប្រផុតអ្នកគ្រប់គ្រងផ្ទះនោះតើវិន័យសម្រាប់អ្នកគ្រប់គ្រងផ្ទះនោះបើសណ្ដាជាសង្គ្រោះណាចូលទៅក្នុងវាឬក្នុងកម្មនឹងមានប្រមាណដែរអ្នកឧបលីធន្តេកស្សបៈបពុតព្រះមហារិយកស្សបជាអម្ចាស់ដ៏ចម្រើននៅក្នុងអាគិរិយៈវិន័យគឺវិន័យសម្រាប់គ្រហស្ថអ្នកនៅគ្រប់គ្រងផ្ទះនោះបើសង្គ្រោះទៅក្នុងទ្វារមាន3ហៅថាត្រៃទ្វារឬថាបើសង្គ្រោះទៅក្នុងកម្មមាន3ហៅថាត្រៃកម្មណាសម្ដេចជាអម្ចាស់សូមនិមន្តជ្រាបជារៀបសំតរង្ខវៈឧបលិកមនានឧបលិកតមានអាយុចូលអ្នកបញ្ជាក់មកមើលក្នុងត្រៃទ្វារនោះនិងត្រៃកម្មនោះដោយបន្តិចតើអ្នកឧបលិកកាយទ្វារៈវចីទ្វារៈមនោទ្វារញ្ចៈគុណៈកាយកម្មៈវចីកម្មៈមនោកម្មញ្ចៈផន្តេកស្សបៈបពុតព្រះមហាអរិយកស្សបជាអម្ចាស់ត្រៃទ្វារនោះបានដល់ទ្វារ3គឺកាយទ្វារ1វចីទ្វារ1និងមនោទ្វារ1ឬថាត្រៃកម្មបានដល់កម្ម3ដែរគឺកាយកម្ម1វចីកម្ម1នឹងមនោកម្មមួយនៅអម្ចាស់សូមនិមន្តជ្រាបជារៀបកតមានិសក្ខាបទានិបណចបរង្គកម្មេសោអវសោឧបលិកមនានឧបលិកតចម្រើនតើនៅក្នុងត្រៃឬថាក្នុងកម្មនីមួយនីមួយនឹងមានសក្ខាបន្តប្រមាណតើហៈអ្នកឧបលិកកៃនិសក្ខាបទានិកាយទ្វារេវាកាយកម្មេវាចត្តារោសខាបទានិវចៃទ្វារេវាវចៃកម្មេវាបុណៈតេនិសខាបទានិមនោកម្មវាកម្មេវាមនោទ្វារេវាផន្តេកស្សបៈបពុតព្រះមហាអរិយកស្សបជាអម្ចាស់ដ៏ចម្រើនហើយនៅក្នុងកាយកម្មនៅក្នុងកាយកៈនៅក្នុងកាយទ្វារគឺមានសខាបត3ឬមានសខាបត3ហៅថាត្រៃទ្វារនៅក្នុងវចៃកម្មមានសខាបត4ឬថាកាយកម្ម4នៅក្នុងមនោទ្វារឬមនោកម្មមានសខាបត3ហៅថាត្រៃទ្វារឬត្រៃកម្មម្យ៉ាងវិញទៀតសម្ដេចព្រះមហាអរិយកស្សបជាអម្ចាស់ដ៏ចម្រើន
បើនិយាយឲ្យងាយស្ដាប់និងងាយយល់ទៅលោកធ្លាប់ពោលលោកធ្លាប់ហៅមកថាកាយកម្ម3វចីកម្ម4និងមនោកម្ម3ខ្ញុំប្រករណាសូមរៀបរាប់ប្រគេនថ្វាយចំពោះព្រះមហាឫយកាសសពមកប៉ុណ្េះសូមនិមន្តជ្រាបជ្រាបតស្សវចនំអហង្គសត្វាមហាកស្សបតិរិណេគឺខ្ញុំព្រះមហាថែបានស្ដាប់ក្នុងនៃសេចក្តីពាក្យពេចន៍រំលឹករបស់ព្រះឧបឡ័យនេះក៏យល់ចូលចិត្តស្ដាប់បានហើយអស់លោកអ្នកស្ដាប់បរោះប្រុសស្រីទាំងឡាយនោះក៏ស្ដាប់បានហើយគ្រប់គ្នាដែរប៉ុន្តែនៅមិនទាន់អស់សេចក្តីសង្ស័យគឺវិមុតតែកੰខាននៅឡើយមនាលឧបឡ័យតើនៅក្នុងកាយវិធាឬកាយកម្មដែលថាមានសខាបត់3នោះចូលអ្នកសំដែងរៀបរាប់ចែកជាទីសម្រាប់ផងមកមើលហាក់អ្នកឧបឡ័យបាណាតិបាតាវេរមណីអត្តនីទានាវេរមណីកាមេសមិច្ឆាចារាវេរមណីផន្តេកសពិតព្រះមហាឫយកាសសពជាអម្ចាស់នៅក្នុងកាយទ្វាឬកាយកម្មដែលព្រះសម្មាសម្ពុទ្ធទ្រង់កំណត់មកថាមានសខាបត3នោះគឺទី1ព្រះអង្គទ្រង់ហាមមិនអោយសម្លាប់នៅជីវិតសត្វនេះមួយទី2គឺមិនអោយកាន់យកនូវទ្រព្យសម្បត្តិរបស់អ្នកដតីដែលគេមិនបានអោយទៅដោយកាយឬទៅដោយវាចាហើយយើងទៅកាន់យកទ្រព្យសម្បត្តិដតីនោះមកធ្វើជាកម្មសិទ្ធិផ្ទាល់របស់ខ្លួននិងទី3គឺទ្រង់ហាមមិនអោយប្រព្រឹត្តខុសនៅក្នុងផ្លូវអសធម្មគឺប្រព្រឹត្តខុសទៅលើប្រពន្ធកូនប្តីសីអ្នកដតីនេះមួយណអម្ចាស់សូមនិមន្តជ្រាបជ្រាបសាធុប្របីហើយឧបឡ័យប្អូនចុះនៅក្នុងវចីវេឬវចីកម្មដែលមានសខាបត4នោះចូលអ្នករាប់មកមើលណឧបឡ័យមុសាវាទាវេរមណីបិសុណាយៈវាចាយៈវេរមណីសម្ផបលាបាយៈវាចាយៈវេរមណីបរុសាយៈវាចាយៈវេរមណីផន្តេកស្សបបពុតព្រះមហាអរិយកាសសពជាអម្ចាស់ដ៏ចម្រើននៅក្នុងវចីកម្មឬវចីទ្វាដែលមាន4សខាបត់នោះគឺទី1គឺត្រង់ហាមិនអោយពោលនៅពាក្យកុហកមុសាបោកប្រាស់ទី2គឺត្រង់ហាមិនអោយពោលនៅពាក្យក្រោតក្រៀតទី3ត្រង់ហាមិនអោយពោលពាក្យខ្មួសខ្មួរពង្គួរស្ដាប់និងទី4ត្រង់ហាមិនអោយពោលនៅពាក្យរយរាយឥតប្រយោជន៍សិក្ខាបទទាំង4នេះគឺស្ថិតនៅក្នុងវចីកម្មឬវចីទ្វាព្រោះកម្មទាំង4យ៉ាងនេះអាចប្រព្រឹត្តទៅតែក្នុងវចីទ្វាតែប៉ុណ្ណោះណាអង្គម្ចាស់សូមនិមន្តជ្រាបជ្រាបខយាវតហវចនំអវសោឧបនិសចុះព្រះសម្មាសម្ពុទ្ធទ្រង់សំដែងកំណត់ប្រកបនៅក្នុងមនោទ្វាឬមនោកម្ម
ដែលមានសក្ខៈបាត់3នោះក៏ដូចម្ដេចខ្លះហ្នឹងអ្នកឧបលីអភិជាភាបាតោសមាទិដ្ឋិកោផន្តេកសបៈបពុតព្រះមហាអរិយកសបជាអម្ចាស់នៅក្នុងសក្ខៈបាត់មនោទ្វាឬមនោកម្មមានសក្ខាបត3នោះគឺទី1អភិជាត្រង់ហាមិនអោយយើងទាំងអស់គ្នានឹងមានចិត្តរំពៃសម្លឹងចង់បានទ្រព្យសម្បត្តិអ្នកដទៃមកធ្វើជារបស់ខ្លួនទី2ព្យាបាទព្យាបាទោគឺមិនអោយយើងទាំងអស់គ្នាហាមិនអោយមានចិត្តគំនុំគុំគួនចង់អាឃាតព្យាបាទឬមួយក៏មានចិត្តត្រេកអរសប្បាយសាទររីករាយនៅពេលដែលឃើញអ្នកដទៃណាមួយដល់នៅសេចក្តីវិនាសអន្តរាយនិងទី4គឺត្រូវតែតម្កល់ចិត្តឲ្យជាសមាទិដ្ឋិកោគឺជនប្រកបទៅដោយសមាទិដ្ឋិនោះមានន័យថាយើងទាំងអស់គ្នាត្រូវគិតត្រូវត្រេះរិះពិចារណានៅក្នុងហេតុនឹងផលពីព្រោះកាលណាបើយើងទាំងអស់គ្នាមិនបានពិចារណារឿងរ៉ាវទាំងអស់នៅក្នុងសត្វលោកនៅក្នុងសង្សារវដ្តនេះប្រកបទៅដោយហេតុនឹងផលនោះទេគឺមិនឈ្មោះថាជាសមាទិដ្ឋិទេពាក្យថាសមាទិដ្ឋិឬសមាទិដ្ឋិកោដែលមានសេចក្តីថាអ្នកយល់ឃើញត្រូវនេះគឺត្រូវទៅក្នុងហេតុនិងផលដែលកើតមានឡើងប្រកបកំណត់នៅក្នុងជីវិតរបស់យើងសពថ្ងៃនេះឯងឬថាជាអ្នកប្រព្រឹត្តត្រឹមត្រូវទៅតាមផ្លូវនៃអដ្ឋង្គិកមគ្គទាំង8មានសមាទិដ្ឋិសមាសង្កបោសមាវាចាសមាកម្មន្តោសមាអាជីវោសមាវាយាមោសម្មាសតិនិងសម្មាសមាធិនេះជាដើមមួយវិញទៀតនៅក្នុងសិក្ខាបទដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់ត្រាស់កំណត់មកទុកថាជាអាគារិយវិន័យគឺវិន័យសម្រាប់គ្រហស្ថឬបັດសម្រាប់គ្រហស្ថដែលជាអ្នកនៅគ្រប់គ្រងផ្ទះសម្បែងប្រកបទៅដោយកិលេសកម្មប្រកបទៅដោយវត្ថុកម្មជាអ្នកមានពលិពោតច្រើនប៉ុន្តែត្រង់ក៏មិនអនុញ្ញាតឲ្យយើងទាំងអស់គ្នាដែលជាកុហកនឹងប្រព្រឹត្តទៅតាមសេចក្តីប្រាថ្នាទៅតាមសេចក្តីចង់បានរបស់ខ្លួនឡើយគឺត្រូវមានវិន័យជាទីជាត្រៃវិស័យសម្រាប់ដឹកនាំសម្រាប់អប់រំជីវិតរបស់យើងឲ្យប្រព្រឹត្តទៅក្នុងផ្លូវដើម្បីជាប្រយោជន៍ដើម្បីជាសេចក្តីសុខសេចក្តីចម្រើនព្រោះហេតុដូច្នោះហើយពាក្យថាវិន័យនេះគឺព្រះសម្មាសម្ពុទ្ធជាម្ចាស់នឹងមិនត្រង់ត្រាស់កំណត់ទុកមកសម្រាប់តែបព្វជិតនោះទេគឺគ្រហស្ថនឹងក៏ត្រូវតែមានសិក្ខាមានវិន័យសម្រាប់ការគោរពការបប្រតិបត្តិយកសេចក្តីសុខយកសេចក្តីចម្រើនបានដែរព្រោះហេតុដូច្នោះហើយនៅក្នុងសិក្ខាបទទាំង10មានកាយកម្ម3វចីកម្ម4មនោកម្ម3នេះលោកកំណត់ហៅថាជាកម្មបទដូច្នេះក៏បានដែលកម្មបទទាំងនោះព្រះសម្មាសម្ពុទ្ធទ្រង់កំណត់មកថាមាន20សម្រាប់កម្មបទដែលជាផ្លូវកុសលដឹកនាំសត្វឲ្យទៅរកសេចក្តីសុខសេចក្តីចម្រើនលោកឲ្យឈ្មោះហៅថាកុសលកម្មបទមាន10ប៉ុន្តែអកុសលកម្មបទវិញក៏មាន10ដែរគឺជាផ្លូវផ្ទុយអំពីកុសលកម្មបទនេះឯង
ដូច្នេះហើយគឺថាក្នុងសិក្ខាបទដែលក្រហាស់គប្បីសិក្សាមាន10យ៉ាងមានកាយកម្ម3វចីកម្ម4មនោកម្ម3ដូចដែលខ្ញុំឧបលិកបានរៀបរាប់មកប៉ុណ្ណេះសូមទៀនព្រះមហារាជកាសស្រាប់ជ្រាបជ្រាបសាធុមកទៅញោមចាំកម្មវត្ត10គ្រប់គ្នាទេតែមិនចាំអត់មានវិន័យទេចុះនោះទី1មិញហាមអីមិនឲ្យសម្លាប់បំផាត់ជីវិតសត្វទី2ហាមមិនឲ្យលួចទ្រព្យសម្បត្តិតែគេមិនបានឲ្យដោយកាយនិងវាចាទី3ហាមប្រព្រឹត្តខុសក្នុងប្រព័ន្ធកូនអ្នកដតីប្តីស្រីអីណេះទេមិនមែនហាមប្តីស្រីស្រីប្រុសប្រុសហាមដែរអញ្ចឹងណាញោមណានេះផ្លូវកាយផ្លូវវាចាមាន4ហើយខ្លះបែប4នឹងពិបាកចាំតិចហើយចាំក៏ងាយធ្វើដែរទី1ហាមនិយាយមិនប៉ັດកុហកពោតផលណាទី2ហាមនិយាយពាក្យក្រោតក្រៀតពោះបោះបោទី3ហាមនិយាយពាក្យអាក្រក់ពាក្យខ្មោះឈ្មោះមិនគួរឲ្យអ្នកដតីស្ដាប់ទី4ហាមនិយាយពាក្យលេចលក់រយរាយអត់ប្រយោជន៍បាន4ហ្នឹងទេអត់បានទេមានញោមម្នាក់មានញោមម្នាក់នោះទេផងហ្នឹងឲ្យកាន់ស្ដាប់ថាទេកណាទៅមិនតែទៅទៀតទៀនណាទេតែគេទេមកវាទៀននោះណាណាថាហ្នឹងហើយឲ្យគេមកវាទៀនយើងអត់ខ្មោចទៅយើងបានផលប៉ុន្តែថាត្រមមិនបានហើយដល់មនោកម្ម3មិនសម្លឹងរំពៃប្រកអ្នកតតីមិនចង់គំនុំចង់លាធិតគង់គួនអ្នកតតីហើយជាសមាទិដ្ឋិកជនជនប្រកបដោយសមាទិដ្ឋិយល់ឃើញត្រូវថាធ្វើបន់ប្រកេនប្រសពឬក៏ម្ដាយឪពុកជាដើមនោះពិតជាបានបន់មែនសូមអនុមោទនាអាឡោមសួរព្រះអពលៃតាទៀតវិញណាស់ក៏មកមក2ម៉ោងខាងនេះបាទចូលមកមកបាទជាតិបញ្ចប់ប៉ុណ្ណឹងណាទីវិញនយៈបេដកាវសានីនេកាលបញ្ចប់ក្នុងការសួរនិងឆ្លើយក្នុងព្រះវិន័យបៃតកណាដែលមានបឋមខណ្ឌទាំង 21,000 ធម្មខណ្ឌហ្នឹងសង្ខេបដោយបែបផ្សេងបណិតហើយទៅសូមរតនាព្រះអ្នកកថាទៅគុណព្រះអង្គស្វាគមន៍នៅបន់ព្រះវិន័យបែបជាបាត់អានត្រៃនឹងឲ្យគ្រប់ព្រះអង្គទៅHe-ga-o
ហាមបាន
ញតអន្តរ